ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយអ្នកគ្រូទៀតហើយនៅវីដេអូថ្មីតោះឥឡូវទៅមើលលំហាត់ទាំងអស់គ្នាអញ្ចឹងលំហាត់ថ្ងៃនេះអ្នកគ្រូឲ្យបំពេញប្រអប់មួយនេះអញ្ចឹងតោះអ្នកគ្រូមានពីខ្ទង់កដល់ខ្ទង់ឆឥឡូវទៅមើលលំហាត់នឹងទាំងអស់គ្នាអញ្ចឹងខ្ទង់ក324គុណគុណនឹងស្មើគុណនឹងប្រមាណវាស្មើនឹង324ដដែលអញ្ចឹងកន្លែងនេះយើងគិតមើល324គុណប៉ុន្មានស្មើ324អញ្ចឹងច្បាស់គឺគុណនឹង1 ចឹងយើងបំពេញមួយមកអញ្ចឹងកន្លែងនេះចំពោះធ្វើមួយខ្ទង់អ្នកគ្រូបញ្យល់មួយខ្ទង់សិនតោះអញ្ចឹង324គុណនឹង1ស្មើ324ដដែលអញ្ចឹងយើងឃើញថាចំនួន324នេះគុណនឹង1គឺស្មើចំនួននឹងដដែលទេអញ្ចឹងមានន័យថាគ្រប់ចំនួនណាក៏ដោយដែលគុណនឹង1គឺស្មើនឹងចំនួននោះដដែលអញ្ចឹងយើងយកខ្ទង់កហើយតោះចូលដល់ខ្ទង់ខ507គុណមែនស្មើនឹង0អញ្ចឹងគុណមែនទៅចាគឺអ្នកគ្រូបំពេញដាក់លេខ0អញ្ចឹង507គុណនឹង0គឺស្មើ0អញ្ចឹងគ្រប់ចំនួនដែលគុណនឹង0គឺស្មើ0ទោះចំនួនប៉ុន្មានក៏ដោយចំនួន10ខ្ទង់ម៉ឺនខ្ទង់ពាន់ឬក៏ខ្ទង់រយអីណាខ្ទង់សែនអីក៏គុណនឹង0គឺស្មើ0ដដែលទេនេះដូចខ្ទង់ខនឹងអញ្ចឹង507គុណនឹង0គឺស្មើ0តោះចូលដល់ខ្ទង់ក817គុណបានស្មើ817អញ្ចឹងយើងលំនាំខ្ទង់កមិញអញ្ចឹងយើងគុណនឹង1យើងដាក់លេខ1មកទៅដល់ខ្ទង់ខ7150គុណប្រមាណស្មើ0ចាគឺគុណនឹងគុណនឹង0តង2895គុណប្រមាណស្មើនឹង2895ដដែលចាអញ្ចឹងគុណនឹងគុណនឹង1តោះតងច3021គុណប្រមាណស្មើ0ទាំងអស់គ្នាគុណប្រមាណចាគឺគុណនឹង0តោះតងឆ9263គុណមែនស្មើ9263ចាគឺគុណនឹងគុណនឹង1 OK អញ្ចឹងអ្នកគ្រូបញ្ជាក់ម្ដងទៀតគ្រប់ចំនួនដែលគុណនឹង1គឺស្មើចំនួននោះដដែលហើយគ្រប់ចំនួនដែលគុណនឹង0គឺស្មើ0 OK អញ្ចឹងអ្នកគ្រូសង្ឃឹមថាទាំងអស់គ្នាយល់ចំពោះលំហាត់មួយនេះ OK អញ្ចឹងទាំងអស់គ្នាចាំជួបជាមួយអ្នកគ្រូនៅវីដេអូក្រោយជំរាបលា។